បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទជួបជាមួយខ្ញុំបាទសាជាថ្មីម្ដងទៀតហើយបាទថ្ងៃនេះដែរបាទខ្ញុំបាទទើបតែបានកាត់រថយន្តថ្មីមកធ្វើការថតជូនពុកម៉ែបងប្អូនបាទសម្រាប់រថយន្តមួយគ្រឿងនេះគឺមានឆ្នាំ97បាទមកឡាន Corolla ពុកម៉ែបងប្អូនបាទ Corolla ឆ្នាំ97មានពណ៌ឡានពណ៌ខ្មៅបាទស្រស់ស្អាតមែនទែនជាមួយនឹងយ៉ាន់សបកកង់លេខស្អាតមែនទែនពុកម៉ែបងប្អូនបាទខ្ញុំបានធ្វើការថតលម្អិតជូនពុកម៉ែបងប្អូនបាទមុនខ្ញុំបាទថតលម្អិតជូនពុកម៉ែបងប្អូនសូមពុកម៉ែបងប្អូនបាទជួយ Control Channel បាទខ្ញុំបាទម្នាក់មួយដោយធ្វើការចុចអក្សរ Subscribe នៅខាងក្រោមវីដេអូដែលមានពណ៌ក្រហមនិងដាក់សញ្ញារូបកណ្ដឹងបាទដើម្បីបងប្អូនទទួលបានរាល់វីដេអូបាទរថយន្តថ្មីបាទតម្លៃក្រោមទីផ្សារនិងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេនៅពេលខ្ញុំបាទបានធ្វើការផុសចេញទៅបាទអញ្ចឹងកុំឲ្យចំណាយពេលយូរបាទបងប្អូនសូមតាមដានជាមួយបងប្អូនបាទរយៈពេល 4-5 នាទីបាទជាមួយនឹងខ្ញុំបាទថតលម្អិតអំពីរថយន្តមួយគ្រឿងនេះបាទសម្រាប់យន្តមួយគ្រឿងនេះដូចពុកម៉ែបងប្អូនបានឃើញហើយបាទកឡានពណ៌ខ្មៅបងប្អូនឡានពណ៌ខ្មៅឆ្នាំ97ឡាន Corolla ពណ៌ខ្មៅឆ្នាំ97បាទដែលមានផ្លាកលេខភ្នំពេញ 2E បាទ3669បាទសម្រាប់ឡានមួយគ្រឿងនេះគឺនៅស្រស់ស្អាតពុកម៉ែបងប្អូនសម្រាប់ពុកម៉ែបងប្អូនដែលមានថវិកាមធ្យមបាទដែលចង់បានរថយន្តទុកជិះជាលក្ខណៈគ្រួសារបាទតូចល្មមគ្រាន់ដើរកម្សាន្តឬក៏ទៅផ្សារទៅលេងស្រុកកំណើតបាទអញ្ចឹងឡានគ្រឿងនេះបាទរថតម្លៃគឺសមរម្យទេពុកម៉ែបងប្អូនបាទឡាន Corolla គឺដោយពុកម៉ែបងប្អូនបានដឹងហើយគឺឡានប្រភេទឡានតូចល្មមហើយស៊ីសាំងតិចទេបាទអញ្ចឹងយើងមានថវិកាល្មមអាចទិញប្រើប្រាស់បានណាពុកម៉ែបងប្អូនសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តលពូលមីងបាទរលឡើងបាទឡានគ្រឿងនេះក៏នៅស្រស់ស្អាតបាទជាមួយនឹងយ៉ាន់លេងថ្មីមែនទេបាទយ៉ាន់លេងស្អាតសបកកង់ថ្មីមែនទេពុកម៉ែបងប្អូនបាទសបកកង់ក៏នៅថ្មីយ៉ាន់ស្អាតអញ្ចឹងឡានគ្រឿងនេះគឺធានាជូនមិនអត់មានប្រវត្តិបុកប៉ះឬកាត់តឬក៏បដូរពណ៌អីទេបាទឡាននៅពណ៌សំណុំស៊ីនបាទបងប្អូនបាទជាមួយនឹង stop ខាងក្រោយបាទក៏នៅស៊ីនតែម្ដងបាទ stop ស៊ីនបាទអត់មានបែកបាក់ខូចខាតកន្លែងណាទេបាទនៅថ្មីបាទអញ្ចឹងពុកម៉ែបងប្អូនតាមដានជាមួយខ្ញុំបាទខ្ញុំបាននឹងថតលម្អិតជូនពុកម៉ែបងប្អូនដោយឥតលាក់លៀមកន្លែងណាទេបាទសម្រាប់ទឹកថ្នាំដោយបងប្អូនបានឃើញហើយបាទនៅថ្មីបាទនៅស្អាតមែនទែនបាទសម្រាប់លេខកូដកញ្ចក់បាទ Toyota ក៏នៅមួយជុំបាទលេខកូដអីនៅមួយជុំតែម្ដងបងប្អូនបាទសម្រាប់សាច់ដបូលលើអីនៅបាទនៅស្អាតអស់ឡានអត់មានខូចខាតកន្លែងណាទេទឹកថ្នាំបាទសម្រាប់គ្រឿងក្នុងបាទគ្រឿងក្នុងគឺស្អាតមែនទេបាទជាមួយនឹងស្រោមពូកកម្មញ្ញរបស់ស៊ីនបាទស្រោមពូកស៊ីនហើយជាមួយនឹងជញ្ជាំងទ្វារសងខាងអត់មានស្លេកស្លោកបែកបាក់កន្លែងណាទេបាទតាប់ឡូដូចគ្នាដែរបងប្អូនបាទសម្រាប់ម៉ាស៊ីនត្រជាក់គឺត្រជាក់ខ្លាំងបងប្អូនបាទប្រអប់លេខបាទកុងតួគីឡូអីនៅបាទដំណើរការទាំងអស់ប្រអប់លេខអូតូក៏នៅស្អាតបាទមិនមានញឹកញ័រកន្លែងណាទេបាទមួយញេស៊ីនមួយចាក់ VCD បាទនៅដំណើរការផងដែរបាទសម្រាប់ឡានគ្រឿងនេះបើសិនជាពុកម៉ែបងប្អូនបាទចាប់អារម្មណ៍បាទចំពោះតម្លៃខ្ញុំបាទបានដាក់នៅខាងក្រោមវីដេអូបាទអញ្ចឹងបាទដៃទ្វារជញ្ជាំងទ្វារនៅស្អាតបងប្អូនអត់មានបែកបាក់កន្លែងណាទេបាទលេខកូដអីនៅបាទលេខតែមកូដនៅទាំងអស់បងប្អូនគ្រប់លៀននៅស្អាតបាទស្រោមពុកស្បែកពុកខាងក្រោយនៅថ្មីដែរបងប្អូនបាទកម្មញ្ញស៊ីនបាទបងប្អូនបាទគ្រឿងក្នុងក្រលឿងតែម្ដងបងប្អូនឡានគ្រឿងនេះគ្រឿងក្នុងលឿងបងប្អូនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលមានថវិកាសមរម្យដែលចង់បានរថយន្តជិះបាទអញ្ចឹងរស់ឡើងបាទឡានគ្រឿងនេះក៏នៅស្អាតអញ្ចឹងខ្ញុំបាននាំពុកម៉ែបងប្អូនទៅមើលខាងប្លុកម៉ាស៊ីនវិញម្ដងបាទសម្រាប់ក្លុកកលៀតពីយ៉ាវនៅស៊ីនទាំងអស់បងប្អូនបាទខ្ញុំបានថតខាងប្លុកម៉ាស៊ីនឲ្យជូនពុកម៉ែបងប្អូនបាទសម្រាប់ឡានគ្រឿងទឹកថ្នាំដោយបងប្អូនមកឃើញបាទទឹកថ្នាំក៏នៅអែមមែនទែនបាទអត់មានស្លេកស្លោកឆ្កូតកន្លែងណាទេបាទនៅភ្លឹងតែម្ដងបាទសម្រាប់ខាងប្លុកម៉ាស៊ីនដោយពុកម៉ែបងប្អូនឃើញបាទនៅអែមមែនទែនបាទឡានគឺបាទមិនទាន់មានប្រវត្តិផ្លាស់ប្ដូរម៉ាស៊ីននេះទេបាទម៉ាស៊ីនស៊ីនបាទជាមួយនឹង
ក្លុកកលៀតនៅសស្អាតបងប្អូនបាទបាទឡានគឺមានhơiផ្សែងឬក៏អីទេលិចប្រេងទេបាទនៅឡានម៉ាស៊ីននៅឆេះល្អបាទនៅដំណើរការស្រួលរត់ស្រួលបងប្អូនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលទៅតាមបណ្ដាខេត្តបាទដែលមានថវិកាមធ្យមបាទដែលចង់បានរថយន្តទុកជិះបាទអញ្ចឹងរស់រានឡើងបាទបាទសម្រាប់ព័ត៌មានលម្អិតនិងតម្លៃបាទខ្ញុំបាទបានទូរស័ព្ទខ្ញុំបានដាក់ក្នុងក្រោមវីដេអូនិងតម្លៃដូចគ្នាផងដែរបាទអញ្ចឹងខ្ញុំបាននឹងនាំពុកម៉ែបងប្អូនទៅមើលខាងឈូតក្រោយវិញម្ដងបាទឡាននៅសំរុំពុកម៉ែបងប្អូននៅស្អាតសំរុំបាទសម្រាប់បាតកង់សកួរខាងក្រោយបាទក្លុកកលៀតនៅស្អាតពុកម៉ែបងប្អូនដោយមានអត់មានបុកប៉ះទេបាទសងខាងបាទនៅថ្មីក្លុកកលៀតនៅស្អាតបាទសម្រាប់បាតកង់សកួរក៏នៅខ្ចីតែម្ដងពុកម៉ែបងប្អូនបាទឡានសាច់ដែកអត់មានពុកមានច្រេះទេបាទសាច់ដែកគឺនៅភ្លឹងទៅម្ដងបាទវាពុកមានច្រេះទេបាទឆ្នាំ97បាទចែកជូនពុកម៉ែបងប្អូនបាទតម្លៃសមរម្យបាទខ្ញុំបាទធ្វើការថតចែកជូនពុកម៉ែបងប្អូនតែប៉ុណ្ណឹងបាទបើសិនជាពុកម៉ែបងប្អូនចាប់អារម្មណ៍បាទសូមរស់រនឡើងចំពោះលេខទូរស័ព្ទនិងតម្លៃខ្ញុំបាទបានដាក់ខាងក្រោមវីដេអូបាទជាចុងក្រោយបាទខ្ញុំបាទសូមអរគុណពុកម៉ែបងប្អូនដែលតែងតែចំណាយពេលវេលាតាមដានរកការថត live របស់ខ្ញុំបាទសម្រាប់ពុកម៉ែបងប្អូនថ្មីដែលចូលមកហើយមិនទាន់បានចុចអក្សរ Subscribe និងដាក់សញ្ញារូបកណ្ដឹងសូមបងប្អូនចុចអក្សរ Subscribe និងដាក់សញ្ញារូបកណ្ដឹងម្នាក់មួយមកបាទដើម្បីពុកម៉ែបងប្អូនបាទទទួលបាននៅព័ត៌មានរថយន្តថ្មីនិងម៉ាកផ្សេងទៀតដែលខ្ញុំបានធ្វើការផុសចេញទៅជារៀងរាល់ថ្ងៃនិងលោតចូលទូរស័ព្ទដៃពុកម៉ែបងប្អូនមុនគេផងដែរបាទជាចុងក្រោយបាទខ្ញុំបាទសំណាងសូមអរគុណពុកម៉ែបងប្អូននិងសូមជម្រាបលាផងដែរបាទអរគុណបាទ